តារាវ័យក្មេងលេចធ្លោបំផុត5រូបដែលអ្នកមិនអាចរំលងបាននៅយូរ៉ូ2020ទោះបីលើកពេលមួយឆ្នាំមកធ្វើក្នុងឆ្នាំ2021មែនក្តីក៏ប៉ុន្តែយូរ៉ូ2020នៅតែរក្សាឈ្មោះដដែលគណៈព្រឹត្តិការណ៍បាល់ទាត់ជម្រើសជាតិធំបំផុតរបស់អឺរ៉ុបមួយនេះនឹងចាប់ផ្ដើមជាផ្លូវការនៅថ្ងៃសុក្រទី11ខែមិថុនាក្តីរំភើបបាននឹងកំពុងកើតឡើងបន្តបន្តហើយជុំវិញពានរង្វាន់មួយនេះកីឡាករបាល់ទាត់ដែលកំពុងមានគុណភាពល្អល្អបំផុតត្រូវបានបញ្ចូលឈ្មោះក្នុងបញ្ជីជម្រើសជាតិនៃក្រុមទាំង24ដែលជាប់មកលេងជុំផ្ដាច់ព្រាត់ក្នុងចំណោមកីឡាករទាំងនោះមានតារាវ័យក្មេងជាច្រើនអ្នកផងដែរប៉ុន្តែនៅពេលនេះ AMS Sports សូមបង្ហាញជូនកីឡាករវ័យក្មេងលេចធ្លោជាងគេ5រូបដែលអ្នកគួរតាមដានក្នុងព្រឹត្តិការណ៍ Euro 2020ទី1ខ្សែបម្រើកណ្ដាលអេស្ប៉ាញវ័យ18ឆ្នាំ Pedri ទើបតែចូលលេងក្នុងក្រុមធំបាសេឡូណាក្នុងរដូវកាល 2020-2021 ប៉ុណ្ណោះប៉ុន្តែក្រោមការដឹកនាំដោយគ្រូបង្វឹក Ronald Koeman អតីតយុវជន Las Palmas រូបនេះទទួលបានឱកាសចូលលេងយ៉ាងទៀងទាត់គេត្រូវបានប្រៀបធៀបថាមានរបៀបលេងលំនាំ Andres Iniesta តាមរយៈចក្ខុវិស័យដ៏មិនគួរឲ្យជឿនឹងការចេះមើលស្ថានភាពទុកមុនយ៉ាងពិសេសរបស់គេនៅលើទីលានទី2ខ្សែបម្រើកណ្ដាលអង់គ្លេសវ័យ17ឆ្នាំ Jude Bellingham កីឡាករវ័យក្មេងរូបនេះមានរដូវកាលដ៏លេចធ្លោនៅ Bundesliga ក្នុងឆ្នាំដំបូងរបស់គេជាមួយ Borussia Dortmund ក្រោយផ្ទេរពី Birmingham ក្នុងខែកក្កដាឆ្នាំ2020វ័យបើអាយុនៅតិចក្តីក៏ប៉ុន្តែទេពកោសល្យរបស់គេមិនធម្មតាឡើយដោយតែគេបានបង្ហាញរួចជាស្រេចក្នុងរដូវកាលមុនរហូតជាប់ជម្រើសជាក្រុមធំអង់គ្លេសក្នុងខែវិច្ឆិកាឆ្នាំ2020លោក Gareth Southgate បានជម្រុះកីឡាករដែលមានបទពិសោធន៍មួយចំនួនចេញពីបញ្ជី26អ្នកចុងក្រោយតែមិនចោលឡើយ Bellingham សម្រាប់ទៅលេង Euro ឆ្នាំនេះអ្នកមានក្តីបារម្ភជំវិញបញ្ហាកាយសម្បទារបស់ Jordan Henderson ផងនោះ Bellingham កំពុងស្ថិតក្នុងការប្រជែងដណ្ដើមកៅអី11អ្នកដំបូងក្នុងក្រុមតោកំណាច់អង់គ្លេសគេបានបង្ហាញគុណផលដ៏ទាក់ទាញអំឡុងពេលអង់គ្លេសឈ្នះអូទ្រីស 1-0 ក្នុងជម្រើសមិត្តភាពកម្ដៅសាច់ដុំដែលជាការចូលលេងក្នុងក្រុមធំលើកទី3របស់តារាវ័យក្មេងរូបនេះទី3ខ្សែប្រយុទ្ធស្លាបអ៊ីតាលីវ័យ23ឆ្នាំ Federico Chiesa Chiesa ជាប់ជម្រើសជាតិក្រុមធំអ៊ីតាលីតាំងពី2018គឺតាំងពីគេមានវ័យ20ឆ្នាំប៉ុន្តែគេបានផ្ដើមលេងក្នុងក្រុមធំ Fiorentina ក្នុងក្របខ័ណ្ឌ Serie A តាំងពីអាយុ18ឆ្នាំភាពរីកចម្រើនរបស់គេបានទាក់ចិត្ត Juventus ឲ្យយករូបគេមករួមក្រុមលើកិច្ចសន្យាខ្ចី2រដូវកាលកាលពីរដូវក្រោយមុនអមដោយជម្រើសទិញផ្ដាច់ក្នុងតម្លៃដែលអាចកើនដល់50លានអឺរ៉ូរដូវកាល 2020-2021 ដែលជាឆ្នាំដំបូងនៃការរួមរស់របស់ Chiesa នៅក្លឹបសេបង្កងគឺជាកីឡាករលេចធ្លោជាងគេម្នាក់ក្នុងរដូវកាលមិនសូវកាក់កបរបស់ Juventus គេរកបាន13គ្រាប់និងអាស៊ី10គ្រាប់សម្រាប់ក្រុមលោក Andre Pirlo ស្របពេលគេកសាងខ្លួនឯងក្លាយជាកីឡាករវ័យក្មេងល្អបំផុតម្នាក់នៅក្នុងទ្វីបអឺរ៉ុបភាសាជាសមាជិកសំខាន់ម្នាក់ក្នុងក្រុមអ៊ីតាលីរបស់លោក Roberto Mancini ហើយគេនឹងបន្តរ៉ាប់រងការងារធំក្នុងក្រុមជាបន្តទៀតក្នុង Euro 2020រដូវក្រោយនេះទី4ខ្សែបម្រើហូឡង់វ័យ19ឆ្នាំ Ryan Gravenberch តាំងពីក្លាយជាកីឡាករក្មេងបំផុតក្នុងប្រវត្តិសាស្ត្រ AFដែលបានចូលលេងក្នុងក្រុមធំក្នុងវ័យ16ឆ្នាំកាលពីឆ្នាំ2018មក Ryan Gravenberch រីកចម្រើនខ្លាំងឡើងពីមួយពេលទៅមួយពេលទាំងសម្រាប់ក្លឹបនិងប្រទេសរបស់គេ Gravenberch លេងបម្រើកណ្ដាលក៏បានប៉ុន្តែតួនាទីសាកសមបំផុតសម្រាប់គេគឺតំណែងលេខ10ពោលគឺបម្រើប្រយុទ្ធគេជាផ្នែកមួយដ៏សំខាន់ដែលបានរួមចំណែកជួយ AEK ក្រុងជើងឯក Real Division រដូវកាលមុនកីឡាករដែលដដាលចេញពីថ្នាក់ AX ផ្ទាល់រូបនេះជាប់ជំរឿជាតិហឡង់តាំងពីកម្រិតយុវជន U16 ក្នុងឆ្នាំ2017និងលេងក្នុងកម្រិតយុវជនជាបន្តបន្តរហូតជាប់ក្រុមធំក្នុងខែវិច្ឆិកាឆ្នាំ2020គេបានចូលលេងក្នុងក្រុមធំហឡង់លើកដំបូងក្នុងខែមីនាឆ្នាំ2021ក្នុងវគ្គជម្រុះ World Cup 2022ទល់នឹងទូគីមកទល់ពេលនេះគេលេងឲ្យហឡង់បាន5លើកសុទ្ធបញ្ចូលទីបានមួយគ្រាប់5ខ្សែប្រយុទ្ធស្លាបឆេកវ័យ18ឆ្នាំអាដានឡូសេកអាដាមឡូសេកដើមលេងបាល់ទាត់អាជីពក្នុងក្រុមធំតាំងពីអាយុ16ឆ្នាំ3ខែនិង6ថ្ងៃដែលធ្វើឲ្យគេក្លាយជាកីឡាករក្មេងបំផុតក្នុងប្រវត្តិសាស្ត្រក្លឹបស្ប៉ាតាប្រាកដែលបានចូលលេងនៅក្នុងលីគកំពូលឆេកតាមរដូវកាល 2020-2021 ទើបជារដូវកាលដែលគេរះឡើងខ្លាំងនៅក្នុងបាល់ទាត់អឺរ៉ុប
ដោយរកបាន15គ្រាប់ពីការចូលលេង19លើកក្នុងក្របខ័ណ្ឌ Fortuna Liga ហើយត្រូវបានប្រៀបធៀបទៅនឹង Legion របស់ Czech ដូចជា Thomas Brzezinski និង Pavel Nedved កីឡាករដែលជាប់ជំរើសជាតិ Czech តាំងពីកម្រិតយុវជន U15 លោក Czech ដើមទទួលការកោះហៅចូលក្រុមធំជំរើសជាតិជាលើកដំបូងក្នុងឆ្នាំ2020ហើយត្រូវបានដាក់ឲ្យចូលលេងទល់នឹង Slovakia ក្នុងពាន UEFA Nations League ថ្ងៃទី4កញ្ញាឆ្នាំមុនមកទល់ពេលនេះគេលេងឲ្យក្រុមធំឆែកបាន2លើកហើយ